ហอมី플ាស់ញូសុំស្វាកុំពលរដ្ឋសម្រោគចេញទៅតាមស្រុកកំណើតមុនពេលបនជុំធំមកដល់ស្ថានភាពអាជីវករលូដូកម្មករតាមបណ្ដារោងចក្រមន្ត្រីរាជការនិងពលរដ្ឋទូទៅនៅក្នុងរាជធានីភ្នំពេញថ្ងៃទី23ខែកញ្ញាឆ្នាំ2022ហាក់មានសភាពស្ងប់ស្ងាត់ដោយសារតែពលរដ្ឋមួយភូមិធំ បានសម្រោគចេញទៅតាមស្រុកកំណើតគណៈដែលរដូវភ្ជុំបិណ្ឌជាថ្ងៃបុណធំខិតចិត្តមកដល់គឺនៅរយៈពេល2ថ្ងៃទៀតបំណោះពលរដ្ឋខ្លះធ្វើដំណើរតាមម៉ូតូដោយមានអីវ៉ាន់និងកូនទូចធំខ្លះទៀតធ្វើដំណើរដោយរថយន្តឈ្នួលឬរថយន្តផ្ទាល់ខ្លួនជាដើមស្ថានភាពផ្លូវនៅរង្វង់មូលគួយកណ្ងជ្រោយចង្វាមានការកក់ស្ទះខ្លាំងរយៈពេល2-3ថ្ងៃកន្លងមកហើយ ចំណែកនៅតាមបੰដាផ្លូវជាតិចេញពីទីក្រុងមួយចំនួនទៀតក៏មានការកកស្ទះដូចគ្នានេះដែរការដឹកជញ្ជូនតាមរត់យន្តឆ្នួលគេសង្កេតឃើញមានសភាពល្អប្រសើរច្រើនมันដាក់ភ្នៀវលឺដំបូលឬអីវ៉ាន់សម្ពីងសំពងដោយការពេលមុនមុននោះឡើយ រដ្ឋយន្តក្រុងឯកជនបានដំឡើងដំ layout សម្បត្តិទឹកទួចប៉ុណោះដោយសារតែរាជរដ្ឋាភិបាលបានបញ្ចេញរដ្ឋយន្តសាឡាក្រុងចំនួន120គ្រឿងដើម្បីដឹកជញ្ជូនប្រជាពលរដ្ឋទៅតាមបណ្ដាខេត្តខ្សែរុទ្ធភ្លើងរបស់រដ្ឋក៏ដឹកជញ្ជូនដោយឥតគិតថ្លៃផងដែរតែត្រូវខកខានចំពោះការធ្វើដំណើរពីភ្នំពេញទៅកាន់ក្រុងបាយបែកដោយសារតែទឹកជំនន់លិចលង់ខ្សែផ្លូវដាច់ដែលអាចធ្វើឲ្យស្រុតផ្លូវដាច់បង្កជាគ្រោះថ្នាក់ផ្សេងៗគុំបញ្ជាក់ថា បុណ្យជុំបិណ្ឌជាពិធីសាសនាដ៏ធំមួយដែលពលរដ្ឋខ្មែរគ្រប់ប្រនិបត្តិនឹងមានការជួបជុំសាច់ញាតិបងប្អូនតាមភូមិកំណើតពិធីបុណ្យនេះក៏ត្រូវបានខកខានរយៈពេល2ឆ្នាំជាប់ជជាប់គ្នាដែរកន្លងមកនេះដោយសារតែការឆ្លងជំងឺរាជបាទ COVID-19 ក្រមសង្គ្រោះកំពង់ស្វែងរោគជន់ចិត្តចិនចំនួន30នាក់ដែលលិចទូកក្នុងលំហសមុទ្រកម្ពុជា ជួនជីតចិនចំនួន18អ្នកត្រូវបានសមាជិកជួយសងគ្រោះបានតាន់ពេលពីលំហសមុទ្រហើយកំពុងស្វែងរកអ្នកដែលបាត់ខ្លួនប្រមាណ28អ្នកផ្សេងទៀតជួនជីតចិនជាចរាអ្នកនេះបានជីកទូកមួយគ្រឿងពីប្រទេសចិនឆ្ពោះមកកាន់កម្ពុជាហើយបានលិចនៅក្នុងលំហសមុទ្រនៅចន្លោះពុយសារើនិងកោះតាំង កាលពីថ្ងៃទី6ខែសម្មិញជនជាតិចិនម្នាក់ដែលរੂចផុតពីគ្រោះថ្នាក់ដល់ជីវិតបានប្រាប់សមត្ថកិច្ចថាពួកគេជាជនជាតិចិនចំនួន41នាក់បានជិះកប៉ាល់លឿនមួយគ្រឿងចេញពីកំពង់ផែខ្វាងជូវប្រទេសចិនកាលពីថ្ងៃទី11ខែកញ្ញាឆ្នាំ2022ហើយប្រហែល6ថ្ងៃក្រោយមកបានសាងមកឲ្យទូកឈើមួយគ្រឿងទៀតនៅលំហសមុទ្រអន្តរជាតិដែលមានអ្នកបាក់ប ò ទូកជនជាតិខ្មែរចំនួន2នាក់ ប្រភពបន្តថានៅពេលទូកឈើនេះបានខូចហើយលិចម្ដងបន្តិចម្ដងបន្តិចស្រាប់តែមានទូកនេសាទមួយគ្រឿងប្រភេទទូកអុសពណ៌បៃតងមានមនុស្សចំនួន6នាក់មកទទួលយកតែកងខ្មែរចំនួន2នាក់នោះចេញទៅបាត់នៅសល់អ្នកដំណើរប្រមាណ41នាក់ហើយទូកក៏បានលិចបាត់នៅកណ្ដាលសមុទ្រតែម្ដងទៅ អ្នកជំងឺជាង20នាក់ត្រូវចម្លាសចាញ់ពីមន្ទីរពេទ្យដោយសារតែទឹកជំនន់ឡើងលិចខ្លាំងអ្នកជំងឺជាច្រើនកំពុងសង្គ្រោះនៅក្នុងមន្ទីរពេទ្យបងឯកស្រុកអង្គរជុំត្រូវបានចម្លាសចាញ់ទៅសង្គ្រោះនៅក្នុងមន្ទីរពេទ្យផ្សេងផ្សេងដោយសារតែស្ថានភាពទឹកជំនន់ឡើងលិចខ្លាំងនៅក្នុងមន្ទីរពេទ្យបើតាមលោកម៉ាក់សំអឿនប្រធានការិយាល័យសុខាភិបាលស្រុកអង្គរជុំបានលើកឡើងថាស្ថានភាពអ្នកជំងឺជាង20នាក់ ត្រូវបានជំនះចេញក្នុងនោះអ្នកជំនឿធ្ងន់ត្រូវការសងគ្រោះបន្ទាន់មានចំនួន3អ្នកនិង20អ្នកផ្សេងទៀតមានសភាពមន្ទិយុំត្រូវបានដឹកបញ្ជូនទៅកានមន្ទីរពេទ្យផ្សេងផ្សេងនៅទីនោះដោយសារតែទឹកជំនន់ឡើងលិចក្នុងមន្ទីរពេទ្យពិបាកក្នុងការព្យាបាលម្យ៉ាងចរន្តអាកាសនីត្រូវកាត់ផ្តាច់ព្រោះឆ្លងចរន្តបង្កហានិភ័យផ្សេងផ្សេងទីតាំងមន្ទីរពេទ្យបងឯកស្រុកអង្គជំនុំនេះក៏ធ្លាប់ត្រូវទឹកជំនន់លិចជាច្រើនដងរួចមកហើយនៅពេលរដូវវស្សាទឹកជំនន់ឡើងធំធ្លាក់មក ពីប៉ៃខាងលើនៃខេត្តឧត្តរមានជ័យលោកលោកផោអភិបាលស្រុកអង្គរជុំបានលើកឡើងថាស្ថានភាពទឹកជំនន់បានធំថយបន្តិចហើយនៅព្រឹកថ្ងៃទី23ខែកញ្ញានេះដោយសារគ្មានភ្លៀងតែទឹកកំពុងតែជន់លិចតំបន់មួយនេះនៅទីរួមស្រុកអង្គរជុំនៅឡើយ ព្រះរាជពលរដ្ឋ2906កុសានៅក្នុងឃុំចំនួន31ក្នុងស្រុកទៀង8នៃខេត្តសៀមរាបរូមៀនស្រុកស្រីស្នំក្រឡាញ់ជីក្រែងអង្គរជុំវារិនពួកសោននីគុំនិងស្រុកប្រាសាទបាគងត្រូវទឹកចំនួនជនលេចលងបង្កឲ្យមានផលប៉ះពាល់ស្រូវពង្រោះជាង6000ហិកតាដំឡូងមីជាង1500ហិកតានិងបានជនលេចផ្ទះប្រជាពលរដ្ឋសាលារៀនមណ្ឌលសុខភាពវត្តអារាមនិងផ្លូវមួយចំនួនផងដែរ រថយន្តសេរីទំនើបពាក់ផ្លាកលេខខមបើកលឿនបុកម៉ូតូស្លាប់អ្នកបើកបរម្នាក់រថយន្តសេរីទំនើបពណ៌ត្រីអ៊ីពាក់ផ្លាកលេខខមមួយគ្រឿងបើកបោក្នុងលើបื้นយ៉ាងលឿនហើយបុកម៉ូតូពេញទំហឹងក្នុងទិសដៅផ្ទុយគ្នាបណ្តាលឲ្យប៉ោងអ្នកបើកបរម៉ូតូជាច្រើនម៉ែតហើយស្លាប់ភ្លាមៗមួយរំពេចគ្រោះថ្នាក់ចរាចរណ៍នេះបានកើតឡើងកាលពីយប់ថ្ងៃទី22ខែកញ្ញាម្សិលមិញ នៅតាមបណ្ដោយផ្លូវជាតិលេខ5ក្នុងភូមិមណងចែងសង្កាត់អោចាក្រុងបាត់ដំបងសមត្ថកិច្ចបានរងដឹងថាអ្នកបើកបរយុទ្ធជនសេរីទំនើបមួយគ្រឿងម៉ាក Lexus LX 570ព ò ក្មោចពាក់ផ្លាកលេខខេមរៈភូមិម012222បានគេចខ្លួនបាត់ចំណែកជនរងគ្រោះឈ្មោះឈុនមន្តាអាយុ36ឆ្នាំជាអ្នកបើកបរម៉ូតូម៉ាក Viva ព ò ក្មោចសេរីចាស់មួយគ្រឿងពាក់ផ្លាកលេខបាត់ដំបង 1CE5711 រថយន្តនិងម៉ូតូត្រូវបានយកទៅរចាទុកនៅការិយាល័យចរាចរណ៍ផ្លូវគោកខេត្តដើម្បីស្វែងជ្រាវរោគជនបង្កមកចាត់ការតាមផ្លូវច្បាប់សមាជិកវីយកំតិតចោលសំងំរឹងមងពីខ្នងដែលធ្វើឲកកកស្ទះចរាចរណ៍ផ្សារសាលាលេខ5ផ្ទះថ្មចំនួន2ខ្នងនៅភូមិសាលាលេខ5ជាប់ផ្សារសាលាលេខ5 ក្នុងខុំអូរឫស្សីស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងត្រូវបានក្រុមសមត្ថកិច្ចចម្រុះរុះរើនិងវិយ ocom ទីចោលកាលពីថ្ងៃពុធសប្តាហ៍នេះដោយសារតែហួសថ្ងៃអូសានវាតអាជ្ញាធរស្រុកកំពង់ត្រឡាចបានលើកឡើងថាដោយសារក៏ឡើយមកផ្ទះថ្មចំនួន2ក្នុងនេះបង្កការកកស្ទះចរាចរណ៍ផ្លូវជាតិលេខ5នៅចំណុចខាងលើស្ទើតែរាល់ថ្ងៃហើយហួសថ្ងៃអូសានវាតផងនោះទើបសមត្ថកិច្ចសម្អាតវិយ ocom ទីចោលតែម្ដងដើម្បីកសាង ផ្លូវថ្មីឲ្យរុចរាល់ប្រភពដដាលបន្តថាម្ចាស់សំណង់ទាំងពីរក្នុងនេះបានយល់ព្រមទទួលសំណងជាថ្នូរទៅនឹងការរុះរើចេញដោយខ្លួនឯងហើយតែដោយសារខ្វះកម្លាំងបੰដាលឲ្យមានការយឺតយ៉ាវក្នុងការរុះរើបែបនេះម៉ូតូរបស់គ្រូបង្រៀនពីរគ្រឿងបុកគ្នាយ៉ាងពេញទំហឹងបੰដាលឲ្យរងរបួសធ្ងន់ស្រាល៣នាក់ម៉ូតូពីរគ្រឿងបានបុកគ្នាយ៉ាងពេញទំហឹងបੰដាលឲ្យមនុស្សប្រុសស្រីរងរបួសធ្ងន់នឹងស្រាលចំនួន៣នាក់ គ្រោះថ្នាក់នេះបានកើតឡើងកាលពីថ្ងៃទី21ខែកញ្ញាឆ្នាំ2022ស្ថិតនៅចំណុចភូមិថ្នល់បាត់សង្កាត់កូនក្រៀលក្រុងសំរោងខេត្តឧដុង្គមិជ័យម៉ូតូទាំងពីរគ្រឿងបាក់ប ò ស្របទឿនគ្នាពីជើងទៅដបងស្រាប់តែអ្នកបាក់ប ò ម៉ូតូម៉ាក់វេវបត់ឆ្វេងមិនគ្រប់សុទ្ធអតិភិមក៏បង្កគ្រោះថ្នាក់តែម្ដង លោកវរៈសនីត្រ័យនួនពលឺអធិការរងទទួលបន្ទុកផ្នែកចរាចរណ៍ក្រុងសម្ rawd បានប្រាប់ឲ្យអ្នកសារពរជនដឹងថាអ្នកបើកបរម៉ូតូម៉ាក់វ៉ាវឈ្មោះងុកចន្ទធីអាយុ28ឆ្នាំជាគ្រូបង្រៀនโรงរបុសស្រាលនិងអ្នករួមដំណើរម្នាក់ទៀតក៏โรงរបុសស្រាលដែរចំណាយភីគីមកខាងទៀតโรงរបុសធ្ងន់ត្រូវដឹកបញ្ជូនទៅសង្កោះនៅក្នុងមន្ទីរ8សូមអគុណចំពោះការគាំទ្រហងមីពលរមានផ្លាស់ញូ